សូមអរណាស់ទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹងសូមអរគុណសូមគោរពទូរទស្សនិកជននៅពេលនេះដែរខ្ញុំបាទសូមជូនព័ត៌មានចាប់ឆាយតាមឯងខ្ញុំមកហើយអីគ្រាន់តែមកតោះយកដាក់ជីមកអូគាត់ថតល្បីហ្នឹងអាចថតទេចាំរឿងប៉ុណ្ណឹងចាំមិនលួចថតណាអីបងខ្ញុំឲ្យថតចាំខ្ញុំដែរគេថាបងឯងផងមានមុខក្រោយផងអីចាំខ្ញុំឲ្យចាំនេះអាលោកលើឡានទៅផានោះកន្លែងបងប្អូនចង់ណែនាំប្រាប់បញ្យលមិនអត់ទៅអត់ទៅច្បាប់ហើយចឹងគេចង់ធ្វើការនឹងគេបងមកឲ្យចូលអត់មកបាត់ទៀតបងបងតែបងវិញឲ្យយ៉ាងម៉េចចាញ់វាយហ៎វាយមិនវាយតែសាច់ចាញ់វាយអូនណាឲ្យមិនសេះនោះមកអញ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 អេបងឥឡូវបងណាអេឈប់បើទៀងទៀងមើលទៀងត្រូវហើយអូននេះពលីអូនណាមើលលីសោយឯណាមានអាយថប់ឃើញកន្លែង Facebook លីសោយសោយណាចង់ចង់ធ្វើពីគេមែនយកអាចចង់ទៅអីហ្នឹងអាមិនមើលអាមិនមើលអាមិនមើលមកគាត់ចង់និយាយគេចាស់ហើយយកមិនបាយយកទៅគេយកទៅឲ្យគាត់ទៅលេងបាយឥឡូវអាចចោលអាចចោលលេងគាត់ទៅលេងគាត់ទៅមកតោឲ្យខ្ញុំឲ្យអាចចង់វាយខ្ញុំមិនបាយអីអើយកូនណាអីកូនអើអើអើអីគេទៅមកយកទៅមកអើមកគេមកមកមកមើលណាបងចាំទៀតអាគេមកតពាក់ងប់ណោះអត់ទេមួយដល់មកញ៉ៃមនុស្សពួកឯងពួកឯងរឿងសន្តិធម៌ឯងអាឡាពូរាប់រៀនអត់ពូឡើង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 ចូលទៅពូឯងចូលទៅឯងឡើងចូលទៅបងទៅមកឲ្យដល់ខ្ញុំចូលទៅចឹងណាគេនិយាយថាខុសអញកំពុងតែឆ្ងល់ថាគ្រូឯងផលិតពីអីគេគ្រូហ្នឹងតោះមកតិចទៀតឡើងដល់មកដល់មួយញ៉ៃមកខ្ញុំអាយដាដើមណាហ៎អាយដាដើមណាអាចង់ម៉េចអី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 អូយអញឈឺក្បាលណាស់អញឈឺបងអានេះមិនឃើញក្តាមជុំឆក់ទឹកភ្នែកមែនតើហេម៉េចបានតែតោមួយនេះចាំឲ្យថតទៅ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 ឯងចាប់ឲ្យប្រកាំខ្មែងទៅស្អីចាក់ឲ្យដល់ប្រកាំខ្មែងទៀតអូមនុស្សអត់ធំណាស់ខ្មែងទៀតកូនបងប្អូនកូនបងយើងជាប់លេខហ្នឹងទៀតថាទៅអុំទៅមកវិញទៅឥឡូវលើកទៀតមួយខ្ញុំបើថាលើកទៀតដល់តែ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 ចាក់សោលឿននេះដល់តែដល់តែទៅអាយុស្អីអោះចាអីហើយខ្ញុំរីកាអីរីកា5មីហើយតារីយ៉ាយ៉ាយ៉ាអីមកកាត់ចឹងហ្នឹងអីហ្នឹងអីរឿងរកខោខោទៅសមត្ថភាពសំដីវាអត់ឆ្លើយពេកអូនអូនរបួលហ៎អូវាស៊ីបាត់ហើយមកយកណាឡើងវិញចង់ទៅហ្នឹងហ៎អើអាយសាមានឡើងឡើងទៅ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 ទ
គុំជាគាត់បើដឹងកាវាកំណត់ចឹងហើយគុំជាគាត់